បាទលោកលោកស្រីអ្នកញាយទីមេត្រីយើងទៅតាមដានដំណឹងតកតងទៅនឹងដំណើរអកិច្ចជ័យកីឡាក៏ដូចជាគប់ភ្លើងស៊ីហ្គេមអាស៊ានប៉ារាហ្គេមពេលនេះកំពុងតែស្ថិតនៅក្នុងប្រទេសម៉ាឡេស៊ីហើយព្រឹកមិញនេះមុននេះបន្តិចគណៈកម្មការទូខោត្រូវខាងដង្ហែក៏ដូចជារົດគប់ភ្លើងក៏បានជួបប្រជុំជាមួយនឹងសមាភិកគីម៉ាឡេស៊ីដើម្បីជជែកគ្នាអំពីការរត់បាទហើយសូមបញ្ជាក់ថាតាមការគ្រោងទុកការរត់បណ្ដាក់គប់ភ្លើងស៊ីហ្គេមគឺធ្វើ នៅថ្ងៃស្អែកពេលព្រឹកបាទចាប់ផ្ដើមម៉ោង9ព្រឹកតទៅបាទត្រូវម៉ោងកម្ពុជាម៉ោង10បាទប្រធានម៉ាឡេស៊ីបាទគឺអាចត្រូវម៉ោងកម្ពុជាម៉ោង8បាទម៉ាឡេស៊ីលឿនជាងយើងមួយម៉ោងបាទអញ្ចឹងគឺសម្រាប់ការចូលរួមតាមសេចក្តីរីការពីប្រទេសម៉ាឡេស៊ីបាទមកជាថាការរត់នេះ គ <laughs> ឺចាប់ផ្ដើមពេលព្រឹកដើម្បីការជួបរួមក្នុងនោះយើងដឹងហើយប្រតិភូព្រះរាជវិនិច្ឆ័យនៃចកកម្ពុជារបស់យើងបាទគឺដឹកនាំដោយអាដាមហាវសុរិននាយពេទ្យបេស្កាជជនពិសេសរបស់កម្ពុជាបាទហើយក្នុងនោះក៏មានការជួបរួមបាទពីរដ្ឋមន្ត្រីយុវជននិងកីឡារបស់ម៉ាឡេស៊ីបូករួមជាមួយនឹងអនុប្រធានគណៈកម្មការជាតិអូឡ িম ពិកម៉ាឡេស៊ីដែលជាប្រធានសហព័ន្ធបាល់ទាត់ម៉ាឡេស៊ីនិងជាសមាជិកក្រមរក្សាបាទ អាយអូស៊ីដែរបាទអាយអូស៊ីដែរហើយកราวពីនោះការរត់បណ្ដាក់កុភ្លឺនៅថ្ងៃស្អែកនេះក៏មានការជួសរូម2អតពលឹកដែលជាអតិតៈម្ចាស់មេដាយមាសប្រាក់ក៏ដូចស៊ីហ្គេមបាទដែលជាជើងជើងចាស់បាទតាំងពីឆ្នាំ81អីហ្នឹង បាទគាត់ឈ្នះមេដៃទាំង81រហូតថ្មីថ្មីនេះចូលរូមចរើនរយនេះសម្រាប់បង្ហាញពីការគ្រប់ត្រួតទៅដល់ដំណើរត្រៀមនៃកົບភ្លើង SEA Games 2023ហើយសូមបញ្ជាក់ថាសម្រាប់ទីតាំងដែលត្រូវធ្វើមិនមែននៅកូឡាឡាំពូទេគឺធ្វើនៅទីក្រុងពុត្រាចាយាដែលជាទីក្រុងថ្មីរបស់ម៉ាឡេស៊ីស្ថិតនៅចម្ងាយប្រមាណជាង30គីឡូម៉ែត្រពីទីក្រុងកូឡា លំពូហើយបន្តពីដំណើរនៅថ្ងៃទី11នេះបញ្ចប់កົບភ្លើងស៊ីហ្គេមរបស់យើងនឹងធ្វើដំណើរទៅកានប្រទេសផ្សេងផ្សេងទីដែលនៅសាល់មុនមកដល់ប្រារិច្ចជាតិកម្ពុជាថ្ងៃទី27 28ឈោះមករីកយធានីព្រំពេញរួចបន្តដំណើរទៅកានខេត្តជុំវិញបឹងទន្លេសាបរហូតដល់ថ្ងៃទី5ខែឧសភាខាងមុខ អ <Gãi> គីជ័យកីឡាក៏ដូចជាគົບព្រើងកីឡាស៊ីហ្គេមអាស៊ានបារាហ្គេមនឹងធ្វើដំណើរដល់ភូកលាឋានជាតិមកដកដីជូពេលយប់ដែលជាពេលបើកផ្តើការនៃព្រឹត្តិការកីឡាស៊ីហ្គេមអាស៊ានបារាហ្គេមតែម្ដង